មានមេតិការដូចតទៅលោកហ៊ុនសែនរងការរិះគន់ថាទាញយកគុណសម្បត្តិតែម្នាក់ឯងរឿងនយោបាយឈ្នះឈ្នះមន្ត្រីបកប្រឆាំងថាការលើកលែងឬក៏បន្ធូរបន្ថយទោសទណ្ឌនៅក្នុងឱកាសបុណ្យទានម្ដងម្ដងគឺគ្មានភាពយុត្តិធម៌អ្នកវិភាគថាលោកហ៊ុនសែនប្រមានអ្នករិះគន់របបសពថ្ងៃដើម្បីគ្រាន់តែចង់បន្តអំណាចយូរអង្វែងតទៅទៀតប៉ុណ្ណោះគ្រោះថ្នាក់ចរាចរណ៍នៅតែសម្លាប់មនុស្សយ៉ាងច្រើនជារៀងរាល់ថ្ងៃរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានទាំងនោះពឺស្ដាមេដឹកនាំរបបក្រុងភ្នំពេញប្រកាសគ្រងប្រពន្ធបន់ឆ្លងឆ្នាំ3ថ្ងៃ3យប់នៅឯវិមានឈ្នះឈ្នះដើម្បីអបអរខួបលើកទី20នៃការបញ្ចប់ទាំងស្រុងនៅសង្គ្រាមស៊ីវិលនៅកម្ពុជាដែលលោកអះអាងដោយខ្លួនឯងថាការបញ្ចប់សង្គ្រាមនេះគឺដោយសារតែនយោបាយឈ្នះឈ្នះរបស់លោកក៏ប៉ុន្តែអ្នកវិភាគថាការទាញយកគុណសម្បត្តិតែម្នាក់ឯងរបស់លោកហ៊ុនសែនយ៉ាងដូច្នេះគឺផ្ទុយពីការពិតលោកសនចន្ទរដ្ឋារៀបការជំវិញព័ត៌មាននេះអ្នកវិភាគលើកឡើងថាការបញ្ចប់សង្គ្រាមស៊ីវិលរវាងកងទ័ពខ្មែរក្រហមនិងកងទ័ពនៃសម័យរដ្ឋកម្ពុជាមិនមែនដោយសារគោលនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនទាំងស្រុងនោះទេគោលនយោបាយឈ្នះឈ្នះរបស់លោកហ៊ុនសែនដែលអង្គការអន្តរជាតិចាត់ទុកថាជាមេដំណំរាជការនោះបានផ្ទុយពីគោលការណ៍សិលធម៌ថែមទៀតផងអ្នកវិភាគអេក្រីបដិបត្តិឡើងមកហើយមានប្រសាសន៍ថាគោលនយោបាយឈ្នះឈ្នះដែលរបបក្រុងភ្នំពេញកំពុងតែសញ្ញៃនៅមុខមហាជននេះគឺគ្រាន់តែជាការរួមចំណែកមួយតែប៉ុណ្ណោះលោកថាសង្គ្រាមស៊ីវិលនៅកម្ពុជាបញ្ចប់ទៅបានគឺមានការចូលរួមយ៉ាងសំខាន់ពីអ៊ុនតាក់និងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគោលនយោបាយឈ្នះឈ្នះរបស់គាត់ហ្នឹងអានឹងគឺជាដូចជាហៅថាទឹកចុងក្រោយទៅទេបាទនៅអាចតែទឹកសំខាន់នោះគឺយើងបានបោះចោលបានអីទៅគឺយើងបានដាក់រដ្ឋាភិបាលស្របច្បាប់ហើយមានការគ្រប់គ្រងពីប្រទេសជាច្រើនក្នុងពិភពលោកណាដែលជួយកសាងយើងអីចឹងទៅហើយនឹងទៅជាផ្សេងគឺការទទួលស្គាល់ហើយជួយជុំគេហើយប្រទេសហាត់លេខៃនេះគឺដែលបដាច់ជាមួយទៅដែលខ្មែរក្រហមបាទចាសម្រាប់ខ្មែរក្រហមថ្ងៃណាមួយក៏ទៅតែរបបតបាយទេបាទអស់ចាស់ចាស់ហ្នឹងទៅហ្នឹងបាទជាពួកអង់គ្លេសគេហៅ finishing touch បណ្ឌិតឡាវមហៃរិគុនថាគោលនយោបាយឆ្នះឆ្នះរបស់លោកហ៊ុនសែនផ្ទុយទៅនឹងគោលការណ៍សិលធម៌ដោយសារតែគោលនយោបាយទាំងនេះបានបំភ្លេចចោលនូវទុកកំហុសរបស់ក្រុមដែលបានសម្ដាប់ពលរដ្ឋខ្មែរយ៉ាងរង្គាលនៅក្នុងសម័យខ្មែរក្រហមដែលគួរតែដាក់ទោសកាលពីថ្ងៃទី23ខែតុលាឆ្នាំ1991តំណាងប្រទេសចំនួន19បានចូលរួមនៅក្នុងការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាដែលកាលនោះកម្ពុជាបានបែងចែកជា4ក្រុមរួមមានភាគីរដ្ឋកម្ពុជាភាគីហ្វុនសំពេចភាគីរណសិរ្សរំដោះប្រជាប្រដ្ឋខ្មែររបស់លោកតាសុនសាននិងភាគីខ្មែរក្រហមលោកហ៊ុនសែនកាលពីថ្ងៃទី31ខែតុលាបានប្រកាសរៀបចំពិធីរំលឹកខួប20ឆ្នាំនៃនយោបាយឈ្នះឈ្នះរបស់លោករយៈពេល3ថ្ងៃ3យប់ដែលគ្រោងនឹងធ្វើឡើងនៅថ្ងៃទី29ដល់ថ្ងៃទី31ខែធ្នូលោកហ៊ុនសែនបានអះអាងប្រាប់កម្មករជាង6000នាក់ទាំងទឹកមុខញញឹមថាការបញ្ចប់សង្គ្រាមនៅកម្ពុជានេះគឺដោយសារតែគោលនយោបាយឈ្នះឈ្នះរបស់លោកហើយលោកអះអាងថាដោយសារតែគោលនយោបាយនេះហើយទំនាំនៅកម្ពុជាមានសន្តិភាពមានឯកភាពជាតិដែលនាំឲ្យមានការអភិវឌ្ឍជាខួបលើកទី20នៃថ្ងៃដែលយើងបញ្ចប់សង្គ្រាមតាមរយៈនយោបាយឈ្នះឈ្នះនយោបាយឈ្នះឈ្នះនោះហើយដែលធ្វើឲ្យប្រទេសកម្ពុជារបស់យើងទទួលបាននូវសន្តិភាពនិងការឯកភាពទឹកដីជាលើកដំបូងក្នុងប្រវត្តិសាស្ត្រ
របស់ខ្លួនហើយតាមរយៈនៃសន្តិភាពដែលយើងរកបានដោយលំបាកដែលនាំមកនៅការអភិវឌ្ឍទាំងសេដ្ឋកិច្ចសង្គមការកាត់បន្ថយភាពក្រីក្រនិងប្រជាជនមិនស្លាប់ទៀតទេដោយសារសង្គ្រាមប៉ុន្តែបែរមកស្លាប់ទៅលើបញ្ហាគ្រោះថ្នាក់ចរាចរណ៍ទៅវិញកាលពីឆ្នាំ1990លោកហ៊ុនសែនបានប្រួយផ្ដាំនៅគោលនយោបាយឈ្នះឈ្នះដើម្បីអូសទាញកងទ័ពខ្មែរក្រហមឲ្យចោះចូលជាមួយកងទ័ពនៃរដ្ឋកម្ពុជាដើម្បីបញ្ចប់សង្គ្រាមស៊ីវិលប៉ុន្តែសង្គ្រាមស៊ីវិលនេះបានបញ្ចប់ក្រោយពេលកងទ័ពខ្មែរក្រហមយកព្រមធ្វើសមរណកម្មជាមួយកងទ័ពរដ្ឋាភិបាលនៅឆ្នាំ1998ខ្ញុំសនចររថាអាស៊ីសេរីរាជការពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិរិះគន់គោលនយោបាយបន្ធូរបន្ថយទោសនិងលើកលែងទោសរបស់ក្រសួងវប្បធម៌ដែលសង្ស័យថាធ្វើឡើងដោយគ្មានតម្លាភាពក្រសួងយុតិធម៌គ្រងពិនិត្យលក្ខណៈសម្បត្តិរបស់ទណ្ឌិតចំនួនជាង500នាក់ដើម្បីរៀបចំការបន្ធូរបន្ថយនិងលើកលែងទោសនៅក្នុងព្រឹត្តិការណ៍បន់អំទូកខាងមុខលោកជាតិចំណានមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវរបបលោកហ៊ុនសែនរំលាយចោលលោកអេងឆៃអៀងថាកន្លងមកក្រសួងយុតិធម៌ដោះលែងនឹងបន្ធូរបន្ថយទោសអ្នកទោសអាចជាប់ពាក់ព័ន្ធនឹងអំពើពុករលួយខណៈអ្នកទោសនយោបាយនៅកំពុងជាប់ឃុំមិនទាន់ត្រូវបានដោះលែងឡើយមនុស្សមួយចំនួនហ្នឹងគឺតឡាការហ្នឹងវាកាត់ក្តីចាប់ទោសទៅគេថាទាំងកំលោកអំពៀនណាអ្នកណាមានលុយទៅក៏រួចខ្លួនទៅអ្នកណាអត់លុយទៅក៏ត្រូវគេបានទៀតទោសឲ្យជាប់គុកទៅហើយឥឡូវនេះបើអ្នកណាចង់បានបន្ធូរបន្ថយទោសចង់បានលុយទោសត្រូវតែវិជ្ជាប់លុយចាក់ហ្នឹងទៅសងពួកអ្នកដែលមានសិទ្ធិអំណាចក្រសួងយុត្តិធម៌កាលពីថ្ងៃទី31ខែតុលាបានបើកកិច្ចប្រជុំមួយតាក់ទងនឹងការពិនិត្យលើលក្ខណៈសម្បត្តិរបស់ទណ្ឌិតចំនួន523នាក់មានស្ត្រីចំនួន37នាក់ដើម្បីស្នើឲ្យមានការបន្ធូរបន្ថយនិងលើកលែងទោសក្នុងពិធីបុណ្យអំទូកបានអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនបានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី31ខែតុលាថាទណ្ឌិតដែលត្រូវបន្ធូរបន្ថយនិងលើកលែងទោសទាំងនេះធ្វើឡើងដោយផ្អែកលើគោលការណ៍មនុស្សធម៌និងគោលការណ៍ច្បាប់គោលការណ៍មនុស្សធម៌គឺផ្ដោតទៅលើក្រុមទណ្ឌិតដែលមានជំងឺចាស់ជរានិងស្ត្រីមានផ្ទៃពោះជាដើមចំណែកគោលការណ៍ច្បាប់គឺពាក់ព័ន្ធទៅនឹងការកែប្រែខ្លួនក្នុងពន្ធនាគារដោយផ្អែកលើការវិតម្លៃរបស់មន្ត្រីក្នុងពន្ធនាគារនិងចំនួនទោសដែលបានអនុវត្តរួចនៅក្នុងពន្ធនាគារដោយអ្នកទោសដែលបានអនុវត្ត 1/3 នឹងត្រូវបានបន្ធូរបន្ថយទោសចំពោះទណ្ឌិតដែលបានអនុវត្តទោសបាន 2/3 នឹងត្រូវបានលើកលែងទោសលោកបញ្ជាក់ថាលោកមិនបានដឹងថាមានឬមិនមានក្រុមសកម្មជនគណៈបក្សសង្គ្រោះជាតិនោះទេលោកថាក្រសួងយុតិធធម៌ពិនិត្យទៅលើគោលការណ៍មនុស្សធម៌និងច្បាប់តែប៉ុណ្ណោះបាទជាទូទៅគឺយើងមិនដឹងថាតើមានសកម្មជនបក្សសង្គ្រោះជាតិឬក៏មិនមានណាពីព្រោះយើងមិនបានពិនិត្យពិចារណាទៅលើលក្ខខណ្ឌទាំងអស់នេះឡើយណាបាទកាលពីចុងខែសីហាកន្លងទៅក្រុមសកម្មជនគណៈបក្សសង្គ្រោះជាតិ14នាក់ត្រូវបានព្រះមហាក្សត្រលើកលែងទោសដោយពេលនោះរបបលោកហ៊ុនសែនកំពុងស្វះស្វែងរកភាពស្របច្បាប់ក្រោយការរងថ្កោលទោសជំទឹះពីអន្តរជាតិជំវិញការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យលោកអេងឆៃអៀងថាសកម្មជនគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំទាំងនោះគឺរងគ្រោះដោយសារតុលាការកាត់ក្តីគ្មានភាពយុត្តិធម៌ធ្វើឡើងដើម្បីតែបំរើនយោបាយលោកបន្តថាក្រុមសកម្មជនទាំងនោះត្រូវបានរបបលោកហ៊ុនសែនកាត់ទោសដោយសារតែការបញ្ចេញមតិដោយជាសិទ្ធិសេរីភាពរបស់ពលរដ្ឋខ្មែរតឡាកាស្រុកខ្មែរបច្ចុប្បន្ននេះវាជាតឡាកាបំរើនយោបាយបំរើរបបលោកហ៊ុនសែនប៉ុណ្ណឹងទេលោកបន្តថាប្រទេសកម្ពុជាសប្តាហ៍ថ្ងៃគ្មានភាពយុត្តិធម៌ទេសម្រាប់ពលរដ្ឋខ្មែរគឺមានតែភាពអយុត្តិធម៌នឹងអំពើពុករលួយតែប៉ុណ្ណោះខ្ញុំបាទជាចំណានអាស៊ីសេរី Washington មេដឹកនាំរបបឯកបកលោកហ៊ុនសែនអះអាងថាជីវភាពសេដ្ឋកិច្ចនយោបាយនិងសង្គមរបស់ប្រជាពលរដ្ឋមានភាពល្អប្រសើរ
បើប្រៀបធៀបទៅនឹងពេលក្រោយការបោះឆ្នោតអាណត្តិមុនៗដែលអស្ថិរភាពសង្គមកើតឡើងក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិច្រានចោលការចាប់ប្រកាន់បែបនេះនឹងថាលោកហ៊ុនសែនកំពុងតែព្យាយាមបិទបាំងទង្វើអាក្រក់របស់ខ្លួនលោកថនថារ៉ូមានសេចក្តីរាយការណ៍ជំវិញព័ត៌មាននេះមេដឹកនាំរបបកងភ្នំពេញលោកហ៊ុនសែនទទួលស្គាល់ថាមានការបង្ហូរឈាមនៅក្រោយការបោះឆ្នោតតំណាងរាស្ត្រកាលពីឆ្នាំ2013កន្លងទៅប៉ុន្តែលោកចោទថាការបង្ហូរឈាមនោះគឺបង្កឡើងដោយគណៈបកសង្គ្រោះជាតិថ្លែងនៅចំពោះមុខគណៈកម្មការនីរាប់ពាន់នាក់ក្នុងខេត្តកណ្ដាលនៅព្រឹកថ្ងៃទី31តុលាលោកអះអាងថាសកម្មភាពនេះមិនបានកើតឡើងទៀតឡើយនៅក្រោយការបោះឆ្នោតឆ្នាំ2018ដោយសារតែគ្មានវត្តមានគណៈបកប្រឆាំងហើយមេដឹកនាំគណៈបកនេះក៏ត្រូវចាប់ខ្លួនដាក់ពន្ធនាគាររួចទៅហើយដែរជាភពចំណាងរបស់កម្ពុជាខ្លះណាស់ដែលมันមានការបង្ហូរឈាមនិងมันមានចលាចលបន្តពីការបោះឆ្នោតឆ្នាំ2013ពិតជាមានការបង្ហូរឈាមហើយអ្នកដែលបង្កឲ្យមានការបង្ហូរឈាមនោះយើងត្រូវបានចាប់ខ្លួនរួចហើយព្រោះពួកគេអ្នកបានសាងនៅអំពើបាបទាំងនេះដូច្នេះផ្លូវច្បាប់ត្រូវតែបន្តនីតិវិធីតទៅទៀតដើម្បីដោះស្រាយបញ្ហាទាំងអស់ទ្រព្យសម្បត្តិឯកជនទ្រព្យសម្បត្តិសាធារណៈមួយចំនួនត្រូវបានបំផ្លិចបំផ្លាញពួកគេត្រូវមានការទទួលខុសត្រូវលោកហ៊ុនសែនចោទថាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិបានធ្វើឲ្យពលរដ្ឋក្នុងរាជធានីភ្នំពេញដែលមួយចំនួនបានបោះឆ្នោតដល់ខ្លួនឯងនោះខកខានមិនអាចប្រកបរបររកស៊ីអ្វីបានលោកបានដាស់តឿនពលរដ្ឋថាត្រូវសម្រេចចិត្តឲ្យបានច្បាស់លាស់កុំឲ្យសិលឹកឆោតរបស់ខ្លួននាំក្តីបារម្ភអំពីបញ្ហាអស្ថិរភាពសង្គមកាលពីដើមឆ្នាំ2014កន្លងទៅកម្លាំងចម្រុះនៃរបបលោកហ៊ុនសែនបានបង្ក្រាបនិងបាញ់ប្រហារទៅលើវងបាតកោជាកម្មការនីដែលតវ៉ាទាមទារតម្លើងប្រាក់ខែគោលនៅផ្លូវវែងស្រេងនិងក្បែររោងចក្រយ៉ាក់ជីនហេតុការណ៍ហិង្សានៅគ្រានោះបានបណ្តាលឲ្យកម្មករ4នាក់បាត់បង់ជីវិតនិងម្នាក់ទៀតបាត់ខ្លួនព្រមទាំងជិត40នាក់ផ្សេងទៀតរងរបួសបន្ថែមពីលើនេះថ្នាក់ដឹកនាំសហជីពនិងកម្មករជា20នាក់ក៏ត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារអស់រយៈពេល75ខែដោយរងការចោទប្រកាន់ពីបទញុះញង់ឲ្យមានការប្រើអំពើហិង្សាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងអ្នកខ្លាំមើលបញ្ហាសង្គមច្រានចោលការលើកឡើងនិងការចោទប្រកាន់របស់លោកហ៊ុនសែននេះប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិដែលត្រូវរបបលោកហ៊ុនសែនរំលាយចោលលោកហ៊ីងសុកសានថ្លែងថាលោកហ៊ុនសែនកំពុងតែបិទបាំងទង្វើទុច្ចរិតរបស់ខ្លួនដែលបានប្រព្រឹត្តលើគណៈបកសង្គ្រោះជាតិនិងពលរដ្ឋកាលពីពេលកន្លងទៅលោកបន្តថាបាតកម្មគណៈបកសង្គ្រោះជាតិនៅក្រោយការបោះឆ្នោតឆ្នាំ2013ជាបាតកម្មអហិង្សាហើយមិនមានជាប់ពាក់ព័ន្ធនឹងបាតកម្មដំឡើងប្រាក់ខែរបស់ក្រុមកម្មកកម្មការនីនោះឡើយលោកយល់ថាការផ្សារភ្ជាប់គណៈបកសង្គ្រោះជាតិទៅនឹងការបង្ក្រាបដោយហិង្សាទៅលើក្រុមកម្មកកាលពីដើមឆ្នាំ2014នោះគឺជាការគេចវេះពីការទទួលខុសត្រូវរបស់លោកហ៊ុនសែននឹងក្នុងបំណងកេងចំណេញនយោបាយពីក្រុមកម្មកប៉ុណ្ណោះលោកហ៊ីងសុកសានថ្លែងទៀតថាលោកហ៊ុនសែនខ្លាចមានហ៊ានលេងល្បែងប្រជាធិបតេយ្យជាមួយគណៈបកប្រឆាំងឡើយទើបលោករំលាយគណៈបកសង្គ្រោះជាតិបែបនេះលោកបន្តថាជាជំនះក្នុងការបោះឆ្នោតបែបបង្ក្រប់កិច្ចនេះមិនមែនជាជំនះពិតប្រាកដឡើយប៉ុន្តែជាជំនះបានមកពីការរំលឹកសិទ្ធិពលរដ្ឋនិងការបំពេញច្បាប់ប៉ុណ្ណោះបាតកម្មសត្វក្រមរូបភាពអហិង្សាហើយការដឹកនាំធ្វើម្ដងៗគឺយើងសិតតែមានវិន័យច្បាស់លាស់ដំណើរមានកម្រិតទៅប្រាអហិង្សាដូចការលើកឡើងទេដូច្នេះស្រុកមកអ្វីដែលលោកនាយរដ្ឋមន្ត្រីលើកឡើងនេះគ្រាន់តែជាលេសមួយដើម្បីបិទបាំងនៅទង្វើព្រៃផ្សៃរបស់គាត់ដែលបានវាយធ្វើបាបនិងបង្ក្រាបយ៉ាងព្រៃផ្សៃមកលើកម្មករក៏ដូចជាប្រជាពលរដ្ឋស្លូតត្រង់ទី1ទី2អ្វីដែលគាត់លើកឡើងនេះក្នុងគោលបំណងដើម្បីគេងចំណេញនយោបាយដើម្បីយកព្រៀបនយោបាយតែប៉ុណ្ណោះដល់ពេលគាត់បានធ្វើអំពើព្រៃផ្សៃនេះមកលើគណៈបក្សសង្គ្រោះជាតិ
ចំណែកប្រធានសហភាពសហជីពកម្ពុជានិងអតីតសមាជិកកោចោបលោករងឈុនក៏អះអាងដែរថាបាតកម្មរបស់គណៈបកសង្គ្រោះជាតិនៅពេលនោះមានគោលបំណងទាមទារឲ្យរដ្ឋសន្លឹកឆោតឡើងវិញកែតម្រង់ស្ថាប័នរៀបចំការបោះឆ្នោតនិងដោះស្រាយបញ្ហាមិនប្រក្រតីមួយចំនួនទៀតពាក់ព័ន្ធនឹងដំណើរការបោះឆ្នោតចំណែកបាតកម្មរបស់គណៈកម្មការកម្មការនីវិញគឺដើម្បីទាមទារដំណាងប្រាក់ខែដូច្នេះរឿងទាំងពីរនេះត្រូវញែកឲ្យដាច់ពីគ្នាលោកជំរុញឲ្យលោកហ៊ុនសែនហ៊ាននិយាយការពិតនៅត្រង់ចំណុចនេះនិងផ្ដល់យុត្តិធម៌ជូនជនរងគ្រោះក្នុងហេតុការណ៍បាញ់បង្ក្រាបឬក្រុមកម្មករកាលពីពេលកន្លងទៅនោះมันเคยมีเมฆคณะประสงค์ที่นัดดน้อมกำลังจะล้อมปอดสถาบันรอดไอ้นามวยที่เบียนที่กรอนแต่สมัยมาเตะหันซาบมพอดไอ้บ่มน้องจองรอบสดชาวบางเวงกันจองกับแม่ตำรงโครเชียบอตะกอนนังเตียนมันยายคางอัดในคณะประสงค์ที่จำพวกทนายสักที่ไปขยมานจำเรียมจังคือโกลบ่มน้องแต่มวยก็คือประชาชนมารอยอาภสัตเดลาตะกอนนั้นคนไทยยังเคยให้การในอัพเลอร์เวงเฟรงนั้นเนี่ยដែលចេញបង្ក្រាបនឹងគឺកងកម្លាំងប្រដាប់អាវុធអត់មានអ្វីដែរថាមើលតែមិនឃើញទេហើយមានវីដេអូមានអីកងកម្លាំងនឹងឡើងលើផ្ទះកម្មករអីមើលទៅរូបភាពហើយខុសខើអាមកទល់នឹងពេលនេះគ្មានជនសង្ស័យណាម្នាក់ត្រូវបាននាំយកមកកាត់ទោសឬទទួលខុសត្រូវចំពោះការបាត់បង់អាយុជីវិតកម្មករទាំងនោះឡើយដោយអាជ្ញាធររបស់លោកហ៊ុនសែនចាត់ទុកហេតុការណ៍នេះថាជាការបង្ក្រាបក្រុមជនអនាធិបតេយ្យប៉ុណ្ណោះគណៈអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិចាត់ទុកថានេះជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរខ្ញុំបាទថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីគណៈបកប្រជាធិបតេយ្យមូលដ្ឋានឬ GDP ប្រកាសថាគណៈបកនេះមិនគាំទ្រការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នោះឡើយដោយសារតែប្រព័ន្ធនេះផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនដល់សេដ្ឋកិច្ចជាតិស្របពេលដែលរបបក្រុងភ្នំពេញឯណោះមិនទាន់បង្ហាញអំពីចំហបន្ទន់អរិយាប័ត្ររបស់ខ្លួននៅឡើយទេចំពោះការប្រមានដកប្រព័ន្ធការអនុគ្រោះពន្ធនេះលោកសំច័ន្ទរដ្ឋាមានសេចក្តីរាយការណ៍មួយផ្សេងទៀតជំវិញរឿងនេះគណៈបព្វជិទ្ធិបតីមូលដ្ឋានស្នើមានការចរចារវាងភាគីពាក់ព័ន្ធជាពិសេសរបបលហ៊ុនសែនជាមួយនឹងតំណាងសហភាពអឺរ៉ុបដើម្បីរកដំណោះស្រាយជំវិញហានិភ័យនៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA គណៈបព្វជិទ្ធិបតីមូលដ្ឋានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី31ខែតុលាថាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងមានផលប៉ះពាល់យ៉ាងខ្លាំងដល់វិស័យកាត់ដេរនិងសេដ្ឋកិច្ចនៅកម្ពុជាគណៈបកនេះយល់ឃើញថាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងក្លាយជាបន្ទុកដ៏ធ្ងន់ធ្ងរសម្រាប់វិស័យឯកជនដែលកំពុងនាំចេញផលិតផលវិញ្ញាណភ័ណ្ឌកាត់ដេរកៅស៊ូនិងអង្ករទៅកាន់ទីផ្សារអឺរ៉ុបដែលបណ្ដាលឲ្យកម្ពុជាបាត់បង់ចំណូលជាតិការងារកំណើនសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់កម្មករគណៈបកនេះចង់មានដំណោះស្រាយសមស្របមួយជុំវិញបញ្ហានេះដើម្បីធានានូវសមត្ថភាពប្រកួតប្រជែងរបស់វិស័យឯកជននិងជៀសវាងហានិភ័យចំពោះសេដ្ឋកិច្ចព្រមទាំងការបាត់បង់ការងាររបស់ពលរដ្ឋសហភាពអឺរ៉ុបបានដាក់អសន្នវារយៈពេល12ខែឲ្យរបបលោកហ៊ុនសែនស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញបើពុំដូច្នោះទេសហភាពអឺរ៉ុបនឹងដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាវិធានការនេះត្រូវបានដាក់ចេញដោយសារតែស្ថានភាពវិបត្តិប្រជាធិបតេយ្យនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជានៅក្នុងរយៈកាលកន្លងទៅមិនទាន់ត្រូវបានកែប្រែនៅឡើយប្រធានសហភាពសហជីពកម្ពុជាលោករងឈុននៅតែទទួលឲ្យរបបលហ៊ុនសែនរត់ដំណោះស្រាយរឿងនេះដោយឈលផលប្រជាជាតិធំដើម្បីកុំឲ្យកម្ពុជាបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធនេះលោកថ្លែងថាដំណោះស្រាយសមស្របនោះគឺការស្ដារស្ថានភាពនយោបាយឲ្យវិលទៅរកភាពប្រក្រតីឡើងវិញតាមរយៈការចរចារវាងគណបកកណ្ដាលអំណាចនិងគណបកប្រឆាំងរដ្ឋាភិបាលត្រូវតែគិតគូរបញ្ហានេះឲ្យទាន់ពេលវេលាជៀសវាងការដែលគេសម្រេចដកហើយអានឹងវាមានការលំបាកនិងស្នើសុំឲ្យវិញ
រឿងសំខាន់នៃនយោបាយទាំងបកកណ្ណាមាទាំងបកប្រឆាំងហ្នឹងចូលទៅអង្គុយនិយាយគ្នាទៅយើងគិតថាបើមានការអង្គុយទៅជជែកគ្នាពេលហ្នឹងហើយដែលនឹងរកដំណោះស្រាយឃើញព្រោះយើងនៅជាខ្មែរដូចគ្នានិយាយភាសាតែមួយចឹងនឹងអាចទៅជជែកគ្នាទៅនឹងមានច្រកចេញហើយមានការចូលរួមពីសហគមន៍អន្តរជាតិដឹងលឺរឿងស្វែងរកដំណោះស្រាយនេះជាការល្អប្រសើរបាទវិស័យកាត់ដេរបានផ្ដល់ការងារដល់ប្រជាប្រដ្ឋខ្មែរលើសពី70ម៉ឺននាក់ដែលកម្មករភាគច្រើនគឺជាស្ត្រីកាលពីឆ្នាំ2017ផលិតផលសម្ភារបំពាក់ស្បែកជើងនិងសម្ភារៈធ្វើដំណើរបានផ្ដល់ប្រាក់ចំណូលលើសពី 5,000 លានដុល្លារដែលជាប្រាក់ចំណូលធំជាងគេបានមកពីការនាំចេញផលិតផលគ្រប់ប្រភេទផលិតផលវិនិផលរបស់កម្ពុជាភាគច្រើនត្រូវបានគេនាំចេញទៅសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកការនាំចេញផលិតផលទាំងនេះទៅទីផ្សារអឺរ៉ុបទទួលបានការអនុគ្រោះពន្ធក្រោមកម្មវិធីទំនិញគ្រប់មុខលើកលែងតែអាវុធឬ EBA បានធ្វើកម្ពុជារួចកាត់បកិច្ចពន្ធ7,700លានដុល្លារអាមេរិកក្នុងមួយឆ្នាំអាស៊ីសេរីមិនតន់អាចតទៅនៅនំពីរបស់ក្រុងភ្នំពេញលោកផៃសិផានដើម្បីឆ្លើយតបរឿងនេះបានទេនៅថ្ងៃទី31ខែតុលាដែលលោកមិនលើកទូរស័ព្ទក៏ប៉ុន្តែមកទល់ពេលនេះរបបក្រុងភ្នំពេញហាក់មិនតន់មកទន់អេរយាប័តរបស់ខ្លួនជុំវិញសំណើរបស់សហភាពអឺរ៉ុបនៅឡើយទេហើយមេដឹកនាំរបបនេះគឺលោកហ៊ុនសែនតែតានិយាយជាញឹកញាប់ថាលោកមិនខ្វល់ទៅនឹងការដកប្រព័ន្ធអនុគ្រោះពន្ធឬ EBA នេះឡើយព្រោះមុនឬក្រោយកម្ពុជាគង់តែបាត់បង់ប្រព័ន្ធនេះដោយសារតែកំណាន់សេដ្ឋកិច្ចថាវិញទៅបងប្អូនអីនេះថាមិនបើមិនបងប្អូនវិញណាក៏មិនដែរក្រុមតែក្រុមហ៊ុននឹងវាយកទៅតែវិញមួយភាគគេចំណាយមួយភាគគេយកទៅផងទៅនិយាយទៅអស់ចាហើយមួយភាគគេយកទៅតែវិញចំណាយតម្លៃវាមកខុសចាស់ហើយតែប៉ុណ្ណឹងទេបើបាត់អាហ្នឹងទីផ្សារក៏មិនដែរខ្ញុំសូមជម្រាបយើងធ្លាប់បាត់អីណាយើងធ្លាប់នាំទៅអាមេរិកដោយមិនបោះខ្លួនតែគេឲ្យតែរយៈពេលនោះត្រឹម2004គឺទីកញ្ចក់ហើយឥឡូវយើងនាំទៅអាមេរិកយើងបោះខ្លួនណាឥឡូវយើងចោលជាសរុបណាចុះក្រុមហ៊ុននានាដែលនាំទៅអាមេរិកបោះខ្លួនមិនក៏មានអ្នកចំណេញចូលចុះក្រុមហ៊ុននានាដែលនាំមកអឺរ៉ុបមកទៅបោះខ្លួនមិនក៏អត់ប្រាក់ចំណេញវាគាត់តែចំណេញតែប៉ុណ្ណាស្របពេលកម្ពុជាកំពុងមានបញ្ហាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះក្រុមហ៊ុនម៉ាកយីហោល្បីៗដែលជាអ្នកបញ្ជាទិញផលិតផលវៀតណាមពីកម្ពុជាក៏បានដាស់តឿនរបបលហ៊ុនសែនឲ្យគោរពសិទ្ធិមនុស្សនិងសិទ្ធិការងារផងដែរប្រតិភូពិសេសរបស់ក្រុមហ៊ុនបញ្ជាទិញធំៗបានក្រើនរំលឹករបបលហ៊ុនសែនថានិរន្តរភាពនិងការរីកចម្រើននៃចំណាយទីផ្សាររបស់កម្ពុជាគឺចាំបាច់ត្រូវមានការអនុវត្តសិទ្ធិការងារឲ្យបានល្អប្រសើរហើយបើកម្ពុជាពិតជាចង់រក្សានិងលើកកម្ពស់ទំនុកចិត្តរបស់ក្រុមហ៊ុនម៉ាកយីហោអន្តរជាតិល្បីៗដែលកំពុងដាក់ទុនសុខខ្មែរមែននោះរបបក្រុងភ្នំពេញត្រូវតែធានាបាននៃការគ្រប់សិទ្ធិមនុស្សជាមូលដ្ឋានឲ្យបានខ្ជាប់ខ្ជួនខ្ញុំសនចារតាអាស៊ីសេរីរាជការភិរដ្ឋនីវ៉ាស៊ីនតោនបាឡូនេនជាទីមេត្រីក្រោយបញ្ចប់ដំណើរទស្សនកិច្ចនៅឯក្រៅប្រទេសភ្លាមលោកហ៊ុនសែនថ្លែងសារវាប្រហារទាំងខាងសម្បាចំពោះអ្នកហ៊ានរិះគន់ថាដំណើរទស្សនកិច្ចនោះមិនបានផលអ្វីលោកហ៊ុនសែនប្រមានអ្នកវិភាគដែលវិភាគបែបនេះថាជាការវិភាគមិនដឹងខ្យល់អ្វីទាល់តែសោះតើដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅក្រៅប្រទេសមានផលវិជ្ជមានអ្វីខ្លះដល់ប្រទេសកម្ពុជាសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មាននេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីក្រៅពីការផ្សាយតាមទំព័រ Facebook និង YouTube និងគេហទំព័រ Virtual Azizray ផ្សាយតាមរលកធារកាសខ្លីឬក៏ Short Wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះ
តាមរយៈរលកធារកាសខ្លី 11,850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រនិង 9,320 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធារកាសខ្លី 9,325 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រនិង 11,750 kHz ស្មើនឹងកម្ពស់ 26 ម៉ែត្របាទលោកអ្នកនាងជាទីមេត្រីព័ត៌មានពីខេត្តមណ្ឌលគិរីឯណោះវិញជនជាតិដើមភាគតិចនៅក្នុងខេត្តនេះអះអាងថាចំនួនឈើឆ្លងដែនទៅកាន់ប្រទេសវៀតណាមនៅតែកើតមានឥតឈប់ឈរបើទោះបីជាអាជ្ញាធរខេត្តមណ្ឌលគិរីនិងក្រសួងមហាផ្ទៃបានបដិញ្ញាចាត់ទប់ទល់មិនឲ្យកើតមានយ៉ាងណាក្តីពលរដ្ឋសង្ស័យថាឈ្មួញខ្លះមានងារជាសមត្ថកិច្ចបានដឹកជញ្ជូនឈើនៅពេលយប់តាមរថយន្តឡុងគ្រីសែលឆ្នៃទៅកាន់ប្រទេសវៀតណាមតាមច្រករបៀងណាមប៉ាតឹងលោកសីបណ្ឌិតរាយការណ៍ជុំវិញព័ត៌មាននេះជនជាតិដើមភាគតិចភ្នងរស់នៅឃុំបូស្រាស្រុកពេជ្រដាខេត្តមណ្ឌលគិរីឲ្យដឹងថាឈើជ្រុងប្រភេទស្រឡៅនិងកុកគីជាដើមមានមុខកាត់ចាប់ពី3តឹកឡើងទៅប្រវែងជាង2ម៉ែត្រត្រូវឈ្មោះឈើដឹកជញ្ជូនចេញពីដែនចម្រុកសត្វព្រៃភ្នំព្រិចនៅពេលយប់ឆ្ពោះទៅកាន់ប្រទេសវៀតណាមគ្មានការអនុញ្ញាតច្បាប់ជនជាតិដើមភាគតិចភ្នងខេត្តមណ្ឌលគិរីលោកក្រាំងតូឡាឲ្យដឹងនៅថ្ងៃទី31តុលាថាឈ្មោះបានដឹកជញ្ជូនឈើតាមរថយន្ត Long Cruiser ពីដែនចម្រុកសត្វព្រៃភ្នំព្រិចឆ្លងកាត់ឃុំបូស្រាស្រុកពេជ្រដាឆ្ពោះទៅកាន់ច្រករបៀងប៉ោះលេខ7និងច្រករបៀងណាមប៉ាតឹងទៅលក់នៅប្រទេសវៀតណាមលោកថាក្នុងមួយយប់មួយយប់មានរថយន្ត Long Cruiser ប្រមាណ30គ្រឿងដោយក្នុងមួយគ្រឿងមួយគ្រឿងផ្ទុកឈើ4ទៅ5ម៉ែត្រគូបលោកបញ្ជាក់ថាសហគមន៍មិនទាន់កំណត់អត្តសញ្ញាណមេខ្លោងដឹកជញ្ជូនឈើទាំងនោះបានទេតែគេសង្ស័យថាសមត្ថកិច្ចខេត្តមណ្ឌលគិរីមួយចំនួនមានជាប់ពាក់ព័ន្ធនឹងការដឹកជញ្ជូនឈើខុសច្បាប់ទាំងនោះប្រជាពលរដ្ឋក៏ដូចជាសមត្ថកិច្ចក៏ដូចជាមេខុំក៏ថា30ទៅ40ឡានក្នុងមួយយប់ហើយក្នុងមួយឡានពី4គីតទៅ6គីតម៉ែត្រគីតក្នុងមួយយប់នេះគឺជាង100ម៉ែត្រគូបនឹងអាចឈើនឹងយកទៅវិញយកទៅវិញណាឥឡូវគេស្កល់នៅប្រដែនវិញណាគាត់ទៅឃើញហ្មងគាត់មានអាដេប៉ូនឹងដេប៉ូគេនៅជាប់តាមប្រដែន7ហ្នឹងបាទប៉ុន្តែនៅតែនៅក្នុងដីវៀតណាមណាប៉ុន្តែគេធ្វើសេចក្តីហប់ពាត់នៅរាប់រយគីតនៅក្នុងបរោះដដែលបន្ថែមថាមេឃុំបូស្រានិងសមត្ថកិច្ចមូលដ្ឋានខ្លះសត្វសឹងទទួលព័ត៌មានពីសកម្មភាពដឹកជញ្ជូនឈើនេះដែរក៏ប៉ុន្តែពួកគេមិនហ៊ានចេញមុខឈឺឆ្អានោះទេព្រោះខ្លាចបាត់បង់តំណែងឬក៏តួនាទីលោកបន្ថែមថាសកម្មភាពដឹកជញ្ជូនឈើទាំងនោះមានរូបភាពផ្លែកជាងសពមួយដងដោយសារតែក្រុមឈ្មួញធ្វើសកម្មភាពនៅពេលយប់ពីចេញយុទ្ធសាស្ត្រថ្មីមានថាគេចេញម៉ោង8ម៉ោង9មកវិញម៉ោង3ម៉ោងហ្នឹងទៅសម្មិនទាំងថ្ងៃទាំងយប់យើងអាចថតបានអីបានឥឡូវថតអត់បានទេដោយសារវាយប់អឡងកែឆ្នៃហ្នឹងជាចំទៅអឡងហ្នឹងគេឆ្នៃដូចអាឡានអាឡានគេដឹកសាច់ទៅអីចឹងអាចឆ្នៃអីបានទេអស់អាឡងហ្នឹងអាភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំអៀងបដិសេធមិនប្រោលបោះសម្ភារដល់អាស៊ីសេរីនៅថ្ងៃទី31ខែតុលាព្រោះលោកថាកំពុងជាប់រវល់ធ្វើដំណើរស្ដាប់សំឡេងតាមទូរស័ព្ទមិនលឺតែលោកធ្លាប់បានប្រាប់អាស៊ីសេរីកាលពីចុងខែសីហាកន្លងទៅថាអាជ្ញាធរពាក់ព័ន្ធកំពុងតែប្រឹងប្រែងយកចិត្តទុកដាក់អនុវត្តច្បាប់ព្រៃឈើយ៉ាងម៉ឺងម៉ាត់បំផុតនិងមិនបណ្តោយឲ្យកើតមានបទល្មើសព្រៃឈើខុសច្បាប់នោះទេលោកថាអាជ្ញាធរនឹងមិនអនុញ្ញាតឲ្យនាំឈើចេញពីក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចឆ្លងដែនទៅកាន់ប្រទេសវៀតណាមជាដាច់ខាតកាលពីពេលថ្មីៗនេះ
លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រមានឲ្យអភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំអៀងត្រូវតែពិនិត្យមើលបទល្មើសព្រៃឈើក្នុងដែនសមត្ថកិច្ចរបស់ខ្លួននិងដោះស្រាយបញ្ហានេះជាបន្ទាន់បើពុំដូច្នោះទេនឹងត្រូវមានរឿងឥឡូវសូមផ្ដាំទៅអំបាខេត្តមណ្ឌលគិរីសូមឲ្យមើលបើមិនមើលទេយវាយខេត្តក៏មានរឿងដែរមិនត្រឹមតែមើលទេដោះស្រាយវាកន្លងទៅវាមានបញ្ហាអ្នកអាចស្មាត់ព្រៃឈើហ្នឹងខ្ញុំចង់និយាយថាបើធ្វើអញ្ចឹងអន្តរាយហើយអត់អោយណាមកអោយរដ្ឋបាលដែលដីដែលគេមានកម្លាំងគ្រប់គ្រាន់ណាគណៈវិជាការឯកជនដែលគេមានកម្លាំងគ្រប់គ្រាន់ណាដើម្បីនឹងដោះស្រាយទេគាត់យកអំណាចដាច់ទៅរដ្ឋបាលព្រៃឈើប្រធានបណ្ដាញយុវជនកម្ពុជាលោកទឹមម៉ាឡៃដែលចុះទៅស៊ើបអង្កេតបទល្មើសព្រៃឈើនៅតំបន់នោះបានឲ្យដឹងដែរថាសកម្មភាពកាប់ឈើនិងដឹកជញ្ជូនឈើពីតំបន់ព្រៃអភិរក្សកម្ពុជាទៅកាន់ប្រទេសវៀតណាមនៅតែជាក្តីកង្វល់ខ្លាំងនាំឲ្យព្រៃអភិរក្សវិនិច្ឆ័យហិនហោចលោកអង្កេតឃើញថាពលរដ្ឋនៅក្នុងមូលដ្ឋានបានទម្លាក់កំហុសទៅលើអាជ្ញាធររដ្ឋដែលខុបខិតគ្នាជាប្រព័ន្ធសម្រួលឲ្យមានការដឹកជញ្ជូនឈើឆ្លងដែនទៅកាន់ប្រទេសវៀតណាមលោកចាត់ទុកការបណ្តោយឲ្យកើតមានបទល្មើសព្រៃឈើឆ្លងដែនបែបនេះជាការឆោតល្វែងធំធេងដោយមិនអាចអនុវត្តតាមគោលការណ៍ច្បាប់និងអនុក្រឹត្យនានាឆោតល្វែងយ៉ាងធំធេងដល់មន្ត្រីថ្នាក់ក្រោមជាតិដែលអនុវត្តមិនអនុវត្តតាមគោលការណ៍ច្បាប់ឬក៏បទបញ្ញត្តិដែលបានចែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងឃើញថាបង្កើតអាជ្ញាធរដើម្បីការតាមដាននោះគ្រប់ជាន់ថ្នាក់គឺមានសមត្ថកិច្ចក្នុងការចាត់វិធានការក្នុងការតាមដានបទល្មើសព្រៃឈើនៅក្នុងទន្ទ្រានធម្មជាតិក្នុងប្រទេសកម្ពុជាប៉ុន្តែបទល្មើសទាំងអស់នោះទន្ទ្រានទាំងអស់នោះมันមានប្រសិទ្ធភាពដោយសារបំពេញច្បាប់ដោយសារនៃការអំពើពុករលួយនៅក្នុងនោះជាប្រព័ន្ធដែរដែនជំរកសត្វព្រៃភ្នំព្រិចត្រូវបានអតីតព្រះមហាក្សត្រសម្តេចព្រះនរោត្តមសីហនុកំណត់ជាតំបន់អភិរក្សតាមព្រះរាជក្រឹត្យកាលពីខែវិច្ឆិកាឆ្នាំ1993ដែលមានផ្ទៃដីជាង220,000ហិកតាស្ថិតនៅក្នុងស្រុកកោះញែកស្រុកកៅសីមាខេត្តមណ្ឌលគិរីនិងស្រុកស្នួលខេត្តក្រចេះសកម្មជនបរិស្ថានលោកហេងស្រស់បានកត់ចំណាំថាទាំងបទបញ្ជាទាំងអនុក្រឹត្យទាំងការប្រមានទាំងច្បាប់ស្តីពីព្រៃឈើនិងសារាចរផ្សេងៗផងនោះគឺគ្មានឥទ្ធិពលដាក់ទណ្ឌកម្មទៅដល់ជនល្មើសនិងអាចលុបបំបាត់បទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពនោះទេតែផ្ទុយទៅវិញសមត្ថកិច្ចនិងមន្ត្រីជំនាញតែងតែអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់ដល់អ្នកដឹកជញ្ជូនឈើណាដែលមិនបង់លុយឲ្យខ្លួនគឺប្រឈមនឹងការចាប់ខ្លួនដោយអនុវត្តតាមច្បាប់លោកមើលឃើញថាច្បាប់ព្រៃឈើហាក់មិនអនុវត្តចំពោះជននៅពីក្រោយខ្នងបទល្មើសឧក្រិដ្ឋព្រៃឈើនិងអាជ្ញាធរប្រព្រឹត្តអំពើពុករលួយឬបទល្មើសព្រៃឈើនោះទេអ្វីដែលគាត់ចេញមកអ្វីដែលគាត់ទៅសេចេញមកហ្នឹងគឺគាត់ចាត់ដំណឹងចាត់វិធានការបណ្ដាលនឹងចាត់វិធានការហ្នឹងមាននៅលើក្រដាស់ហើយបណ្ដាលទៀតផ្សិតអត់ដែលឃើញការអនុវត្តច្បាប់នឹងការចាត់វិធានការដែលគាត់ទៅសេនៅលើក្រដាស់ហ្នឹងយកមកអនុវត្តទេយើងមិនដែលមានយើងមិនដែលឃើញតែវាផ្ទុយទៅវិញខុសពីអ្នកដែលបើសិនជាអ្នកដែលអត់មានម៉ាចអ្នកដែលបានសូប៉ាន់អ្នកបានចេះធ្វើពួកលួយទេគេតែគេចាត់វិធានការហើយអ្នកហ្នឹងគឺរត់អត់ទូចឹងមកសកម្មជនបរិស្ថានរូបនេះបារម្ភខ្លាចទំហំព្រៃឈើក្នុងព្រៃអភិរក្សមួយនេះនឹងរលាយនៅក្នុងពេលដ៏ខ្លីខាងមុខនិងបង្កផលប៉ះពាល់ដល់ជីវភាពជនជាតិដើមភាគតិចធ្វើឲ្យមានការប្រែប្រួលអាកាសធាតុព្រមទាំងធ្វើឲ្យបាត់បង់ជម្រកសត្វព្រៃដ៏សំខាន់នោះផងដែរខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ងារមកព័ត៌មានពាក់ព័ន្ធជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍នៅឯកម្ពុជាឥឡូវវិញគ្រោះថ្នាក់ចរាចរណ៍បណ្តាលឲ្យពលរដ្ឋស្លាប់យ៉ាងហោចណាស់ចំនួន4នាក់នៅក្នុងមួយថ្ងៃ
របាយការណ៍របស់គណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបង្ហាញថានៅក្នុងរយៈពេល9ខែនេះមានគ្រោះថ្នាក់ចរាចរណ៍ចំនួន745លើកដែលបណ្តាលឲ្យមានអ្នកស្លាប់ចំនួន383នាក់និងរបួសចំនួនជាង 1,000 នាក់អគ្គស្នងការរងនគរបាលជាតិលោកនាយឧត្តមសេនីយ៍ហ៊ឹមយ៉ានប្រាប់សារព័ត៌មាននៅក្នុងស្រុកថាគ្រោះថ្នាក់ចរាចរណ៍នៅតែជាបញ្ហាប្រឈមយូរអង្វែងដែលមានអ្នកស្លាប់និងរបួសរៀងរាល់ថ្ងៃនាយកវិទ្យាស្ថានសុវត្ថិភាពចរាចរណ៍លោកអៀចរិយាបានឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃទី31ខែតុលាម្សិលមិញនេះថានៅឆ្នាំ2018នេះមានការថយចុះចំនួនគ្រោះថ្នាក់ចរាចរណ៍បន្តិចបន្តួចបើប្រៀបធៀបទៅនឹងឆ្នាំ2017កន្លងទៅកាលពីឆ្នាំ2017មានអ្នកស្លាប់ចំនួន5ទៅ6អ្នកនៅក្នុងមួយថ្ងៃនៅ9ខែឆ្នាំនេះមានការថយចុះបន្តិចបន្តួចហើយនឹងចំនួនអ្នករបួសក៏ថយចុះដែរលោកអៀចរិយាបន្តថាបើតាមការសិក្សាស្រាវជ្រាវរបស់អង្គការវិទ្យាស្ថានសុវត្ថិភាពចរាចរណ៍កាលពីឆ្នាំ2017ឲ្យដឹងថាការយល់ដឹងរបស់ប្រជាពលរដ្ឋអំពីស្លាកសញ្ញាចរាចរណ៍សំខាន់ៗនៅតាមដងផ្លូវនៅមានកម្រិតទាបនៅឡើយលោកអៀចរិយាស្នើឲ្យមានវិធានការចាំបាច់មួយចំនួនដូចជាការពង្រឹងការអប់រំផ្សព្វផ្សាយទៅដល់ប្រជាពលរដ្ឋឲ្យបានគ្រប់រូបនៅទូទាំងប្រទេសអំពីច្បាប់ចរាចរណ៍និងស្លាកសញ្ញាចរាចរណ៍បន្ថែមទៀតដើម្បីជួយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បាទលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពីប្រទេសជប៉ុនឯណោះនៅក្នុងពិធីជប់លៀងដ៏ពិសេសមួយនៃថ្ងៃអាពាហ៍ពិពាហ៍កាលពីថ្ងៃទី30ខែតុលាកន្លងទៅនេះអតីតព្រះអង្គម្ចាស់ក្សត្រីជប៉ុនដែលបច្ចុប្បន្នមានឈ្មោះថាជាអ្នកស្រីមូរីយ៉ាបានស្លៀករ៉ូបពណ៌ផ្កាឈូកស្រាលដែលធ្វើពីសរសៃសូត្រដ៏ល្អប្រណីតសម្លៀកបំពាក់ដែលធ្វើពីសរសៃសូត្រដ៏ប្រណីតនេះត្រូវបានត្បាញនៅក្នុងប្រទេសកម្ពុជាដែលម្ដាយរបស់អ្នកស្រីដែលបានស្លាប់ទៅហើយនោះបានទទួលជាអំណោយពីអង្គការមិនរកប្រាក់កម្រៃមួយដល់គ្រួសាររបស់អ្នកស្រីកាលពីឆ្នាំ2014ព្រះរាជបុត្រីនៃជីដូនមួយរបស់ប្រជាអធិរាជជប៉ុនអាគីហ៊ីតូបានប្រកាសលាលែងឋានៈជាព្រះអង្គម្ចាស់ស្ត្រីរបស់ខ្លួនហើយមករៀបអាពាហ៍ពិពាហ៍ជាមួយនឹងបុរសជាប្រជារាស្ត្រសាមញ្ញម្នាក់កាលពីថ្ងៃទី30ខែតុលានោះអតីតព្រះអង្គម្ចាស់ក្សត្រីរូបនេះមានអាយុ28ឆ្នាំនិងជាកូនស្រីរបស់ព្រះអង្គម្ចាស់តាកាម៉ាឌូអ្នកស្រីមូរីយ៉ារៀបការជាមួយស្វាមីដែលមានឈ្មោះកេមូរីយ៉ាអាយុ32ឆ្នាំកំពុងបម្រើការនៅក្នុងក្រុមហ៊ុនដឹកជញ្ជូនដែលមានឈ្មោះល្បីមួយបាទលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសរ៉ៃដែលរៀបចំជូនដោយខ្ញុំបាទមូនារ៉េតពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតនេះពេលបន្តិចទៀតនេះនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដាស្ដីអំពីលោកហ៊ុនសែនខឹងសម្បានិងព្រមានអ្នកដែលហ៊ានថាដំណើរទស្សនកិច្ចរបស់លោកទៅក្រៅប្រទេសមិនទទួលជោគជ័យស្ថាប័នជំនាញនិងអ្នកពាក់ព័ន្ធបន្តព្រមានពីផលប៉ះពាល់អវិជ្ជមានប្រសិនបើសហភាពអឺរ៉ុបសម្រេចដកប្រព័ន្ធការអនុគ្រោះពន្ធ EBA ហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីនៃរាជការពិស្ដារគ
ក្រោយបញ្ចប់ដំណើរទស្សនកិច្ចនៅក្រៅប្រទេសភ្លាមលោកហ៊ុនសែនថ្លែងសារវាយប្រហារទាំងខណ្ឌសម្បាចំពោះអ្នកហ៊ានរិះគន់ថាដំណើរទស្សនកិច្ចនោះមិនបានផលអ្វីលោកហ៊ុនសែនព្រមមានអ្នកវិភាគដែរវិភាគបែបនេះថាជាការវិភាគមិនដឹងខ្យល់អីតើតើសោះផ្ទុយទៅវិញលោកហ៊ុនសែនអះអាងថាការទៅចូលរួមប្រជុំរបស់លោកនៅប្រទេសមួយចំនួនក្រោយពីរបបឯកបករបស់លោកបានបង្កើតហើយនោះគឺលោកបានទទួលជោគជ័យអ្នកវិភាគនៅតែអះអាងថាសម្រាប់ជាតិខ្មែរទាំងមូលលោកហ៊ុនសែនមិនបានទទួលជោគជ័យអ្វីមែនលោកទីនសាការីយ៉ារាយការណ៍ជំនាញព័ត៌មាននេះនៅវិភាគលើកឡើងថាលោកហ៊ុនសែនកំពុងបោកប្រាស់ប្រជាពលរដ្ឋដល់ថាលោកទទួលបានជោគជ័យលើឆាកអន្តរជាតិនោះគឺដើម្បីចង់បាត់បង់ភាពបរាជ័យក្នុងការដឹកនាំរបស់លោកដល់នឹងធ្វើឲ្យខាតបង់ផលប្រយោជន៍ជាតិដល់ធំធេងនៅពេលខាងមុខនៅវិភាគនយោបាយដែលរត់ភៀសខ្លួនកិច្ចពិការតាមចាប់ខ្លួនរបស់របបលោកហ៊ុនសែនជាលើកទី2លោកកឹមសុខថ្លែងពីប្រទេសហ្វាំងឡង់ថាលោកហ៊ុនសែនកំពុងតែនិយាយបន្លំប្រជាពលរដ្ឋដើម្បីបន្លំការពិតតែប៉ុណ្ណោះប្រធានលោកហ៊ុនសែនកំពុងដឹកនាំប្រទេសឆ្ពោះទៅរកភាពបរាជ័យកាន់តែខ្លាំងសម្រាប់ជាតិហើយភាពបរាជ័យនេះនឹងបង្ហាញឲ្យកាន់តែឃើញជាក់ស្ដែងនៅពេលខាងមុខជាមិនខានការដែលលោកហ៊ុនសែននិយាយថាគណៈបកប្រឆាំងស្នើឲ្យមានការព្យួរឲ្យមិនព្យួរវាជាបរាជ័យរបស់បកប្រឆាំងអានោះវាជាការយល់ខុសមួយរបស់គាត់ទេតាមពិតទៅការព្យួរឬមិនព្យួរវាមិនមែនធ្វើភ្លាមភ្លាមទេយន្តការរបស់អន្តរជាតិគេមានរបៀបរបបនិងច្បាប់ទម្លាប់របស់គេត្រឹមត្រូវហើយភាសាការទូតរបស់អន្តរជាតិគេមិនគំរាមដោយលោកហ៊ុនសែនធ្វើដាក់ពលរដ្ឋឯងទេគេធ្វើដោយវិធីត្រជាក់បើគេប្រាប់ថាឲ្យវិលទៅរកប្រជាធិបតេយ្យវិញដូចជាភាសាការទូតមិនទន់ភ្លន់ប៉ុន្តែភាសាអស់នេះគឺច្បាស់លាស់នឹងមើលបាត់អានឹងវាជារបៀបធ្វើការទូតហើយប្រសិនបើលោកហ៊ុនសែនធ្លាប់ធ្វើជាអ្នកការទូតដែរតែមិនយល់អំពីរឿងហ្នឹងហើយគាត់ទៅជាបកស្រាយផ្សេងអានោះមានន័យថាគាត់កំពុងតែបោកប្រាស់ប្រជារាស្ត្រឯងឯងការលើកឡើងរបស់អ្នកវិភាគនេះជាការឆ្លើយតបទៅនឹងលោកហ៊ុនសែនដែលលោកបានប្រមាណនៅវិភាគនៅចំពោះមុខគណៈកម្មការនៅស្រុកមកកំពូលខេត្តកណ្ដាលកាលពីថ្ងៃទី31តុលាថាអ្នកវិភាគមិនដឹងការពិតប្រថាលោកទទួលបានជោគជ័យលើនយោបាយការបរទេសនៅពេលដែលលោកបានទៅចូលរួមកិច្ចប្រជុំនៅតាមបណ្ដារដ្ឋមួយចំនួននាពេលកន្លងមកនោះទៅរកបានអាហារូបករណ៍សម្រាប់បណ្ដុះបណ្ដាលនិស្សិតរបស់យើងទៅរកបាននៅកិច្ចសហប្រតិបត្តិការអន្តរជាតិទាំងនយោបាយសេដ្ឋកិច្ចរហូតដល់វិស័យការពារជាតិនិងសន្តិសុខជាតិផងប៉ុន្តែអស់លោកបាយជាចាត់ទុកធ្វើជាអ្នកវិភាគខាតមិនតន់ឃើញនៅលទ្ធផលជាដុំកពួតប៉ុន្តែលោកមានដើរគិតថាតើការប្រជុំអាស៊ីអឺរ៉ុបវាធ្លាប់មានកើតនៅកម្ពុជាទេនៅក្នុងប្រវត្តិរបស់កម្ពុជាតើការប្រជុំអាស៊ីអឺរ៉ុបនេះវាជាជោគជ័យការទូតរបស់កម្ពុជាឬយ៉ាងណាបើសិនជាការវិភាគលបលាប់បែបនេះគួរតែវិភាគទៅតាមអស់លោកទៅចុះក៏ប៉ុន្តែខ្ញុំមិនចង់ឲ្យកូនខ្មែរមានការខំច្រឡំឬមានការយល់ខុសរហូតទៅដល់ពង្រៀនកូនខ្មែរឲ្យចេះភ្លឺឬទេលោកកំសុកឆ្លើយតបថាលោកហ៊ុនសែនគម្រាមនៅវិភាគឬអ្នករិះគន់នេះដោយសារតែលោកប្រួយបារម្ភខ្លាំងអំពីផលប៉ះពាល់អំពីដែនអំណាចរបស់លោកកាលណារបបនេះបើកចំហសេរីភាពប្រជាធិបតេយ្យពេញលេញនោះគឺធ្វើឲ្យអំណាចរបស់លោកឆាប់នឹងដួលរលំលោកបន្តថាបញ្ហានេះហើយដែលលោកហ៊ុនសែនគៀបសង្កត់នឹងរដ្ឋបတ်សិទ្ធិសេរីភាពនៃវិភាគអ្នករិះគន់សង្គមស៊ីវិលរៀងខ្ទប់ដើម្បីគ្រប់គ្រងអ្នករិះគន់ទាំងនោះក្រៅពីនេះទៀតរបបលោកហ៊ុនសែនបង្កើតគណៈកម្មការដោះស្រាយចំនួនដីធ្លីនៅមុខផ្ទះរបស់លោកដែលសមាជិកគណៈកម្មការនេះមានជាមេតាហាននគរបាលនោះគឺជាការត្រៀមកម្លាំងដើម្បីបង្ក្រាបទៅវិញទេតាក់ទងនៅវត្តមានលោកហ៊ុនសែនដែលបានទៅចូលរួមកិច្ចប្រជុំផ្សេងៗនៅលើឆាកអន្តរជាតិ
ដូចជាកិច្ចប្រជុំនៅអង្គការសហប្រជាជាតិនៅប្រទេសញូវយ៉កកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅប្រទេសបែលហ្សិកនិងកិច្ចប្រជុំនៅប្រទេសមួយចំនួនទៀតនោះលោកកឹមសុខបញ្ជាក់ថាពុំមែនមានន័យថាប្រមុខរដ្ឋប្រទេសទាំងនេះទទួលស្គាល់របបរបស់លោកហ៊ុនសែនឡើយផ្ទុយទៅវិញនៅក្នុងនាមរដ្ឋជាសមាជិករបស់អង្គការសហប្រជាជាតិនិងអាស៊ីអឺរ៉ុបនោះគឺត្រូវតែប្រើនយោបាយការទូតរវាងមេដឹកនាំនីមួយៗហើយនៅទន្ទឹមនឹងនេះគេមើលឃើញកាន់តែច្បាស់ថែមទៀតគឺរបបឯកបកនឹងរងការខាតបង់ដ៏ធំធេងនៅពេលខាងមុខគឺការប្រឈមនឹងការកាត់ផ្តាច់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបនិងប្រទេសដទៃទៀតលើសពីនេះធនាគារអន្តរជាតិធំៗដែលតែងតែផ្តល់ប្រាក់កម្ចីនិងជំនួយដល់របបលហ៊ុនសែនក៏នឹងអាចឈប់ផ្តល់កម្ចីនិងជំនួយដែរបើសិនជារបបនេះមិនកែប្រែដឹកនាំរបស់ខ្លួនទៅរកការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានពេញលេញទៅនោះបណ្ដាប្រទេសនានាដែលជាសមាជិកនៃសហគមន៍មួយគឺមានសិទ្ធិក្នុងការស្នើក្នុងការរៀបចំកិច្ចប្រជុំហើយរបៀបនៃការផ្តល់ឱកាសឲ្យធ្វើកិច្ចប្រជុំទៀតសោតកុំភ្លេចថានោះមិនមែនជារបៀបនៃការទទួលស្គាល់ថាអ្នកឯងស្របច្បាប់ទេខ្ញុំឧទាហរណ៍មួយមីយ៉ាន់ម៉ាប្រទេសមីយ៉ាន់ម៉ាជាសមាជិកនៃសមាគមអាស៊ានមីយ៉ាន់ម៉ាធ្វើប្រធានកិច្ចប្រជុំសមាគមអាស៊ានតាំងពីពេលដែលមីយ៉ាន់ម៉ាមិនទាន់មានការបោះឆ្នោតត្រឹមត្រូវឯណោះដូច្នេះនោះមានន័យថាម៉េចនោះមិនមែនជារបៀបនៃការរៀបចំកិច្ចប្រជុំថ្នាក់កំពូលជាអន្តរជាតិហើយគេទទួលស្គាល់អ្នកដឹកនាំនៃប្រទេសនោះជាអ្នកស្របច្បាប់ទេមិនមែនអញ្ចឹងទេប៉ុន្តែវាជាទម្លាប់អន្តរជាតិដែលគេត្រូវផ្ដល់ឱកាសឲ្យគ្នាទៅវិញទៅមកការផ្ដល់ឱកាសនេះបើយើងគិតឲ្យដល់ជំរឿននៃនយោបាយការទូតគេក៏ធ្វើដើម្បីបង្កើតឱកាសមកនិយាយជាមួយនឹងយើងដោយផ្ទាល់អំពីរបៀបដែលយើងត្រូវកែខ្លួនសហភាពអឺរ៉ុបកាលពីដើមខែតុលាបានជូនដំណឹងជាផ្លូវការក្នុងលិខិតមួយដល់របបក្រុងភ្នំពេញពីការអនុវត្តនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធឬហៅកាត់ថា EBA ត្រូវប្រើរយៈពេលពី6ខែទៅ1ឆ្នាំគឺចាប់ពីខែតុលាតទៅមុននឹងដកប្រព័ន្ធអនុគ្រោះពន្ធនេះជាផ្លូវការពីកម្ពុជាក្នុងរយៈពេល6ខែដំបូងសហភាពអឺរ៉ុបនឹងទប់ពេលរបបលហ៊ុនសែនគោរពកិច្ចសន្យារបស់ខ្លួនឡើងវិញតើតើនឹងការគោរពលក្ខខណ្ឌការងារការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យពលគឺត្រូវផ្ដល់នីតិសម្បទាដល់មន្ត្រីបកប្រឆាំងទាំង118រូបមានសិទ្ធិធ្វើនយោបាយផ្ដល់អាសនៈដល់ក្រុមប្រឹក្សាឃុំសង្កាត់ជូនគណៈបកប្រឆាំងឡើងវិញជាដើមក៏ប៉ុន្តែបើសិនជាលក្ខខណ្ឌទាំងនេះមិនត្រូវបានអនុវត្តទេនោះសហភាពអឺរ៉ុបនឹងត្រូវពិនិត្យលើការកែប្រែអរិយាប័ត្ររបស់លោកហ៊ុនសែនថាតើនឹងផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះឬបន្តឲ្យទៀតឬយ៉ាងណារបាយការណ៍ពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបនិងរបបលហ៊ុនសែនបង្ហាញថាក្រុមប្រព័ន្ធអនុគ្រោះពន្ធនេះទំនិញកម្ពុជានាំចូលទៅទីផ្សារអឺរ៉ុបមានទឹកប្រាក់ដល់ទៅជាង 6,000 លានដុល្លារអាមេរិកក្នុងឆ្នាំ2017ដែលភាគច្រើននៃទំនិញទាំងនោះគឺជាផលិតផលវេជ្ជភណ្ឌសម្ភារបំពាក់និងស្បែកជើងព្រមទាំងផលិតផលកសិកម្មជាដើមកម្ពុជាទទួលបានប្រព័ន្ធអនុគ្រោះពន្ធឬមិនគិតពន្ធក្រោមគម្រោងអ្វីៗទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA របស់សហភាពអឺរ៉ុបតាំងពីខែវិច្ឆិកាឆ្នាំ2012មកលោកហ៊ុនសែនបានទម្លាក់កំហុសទៅលើបកប្រឆាំងថាបានជៀនកោបរទេសដើម្បីដាក់ទណ្ឌកម្មលើរបបរបស់លោកលោកហ៊ុនសែនសង្កត់ធ្ងន់ថាមកទល់ពេលនេះរបបរបស់លោកមិនទាន់ប៉ះពាល់អ្វីឡើយដូចជាវិស័យកាត់ដេរនយោជកបានដំឡើងប្រាក់ខែពី170ដុល្លារទៅ182ដុល្លារក្នុងមួយខែដែលនឹងអនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2019ខាងមុខ
សង្គ្រាមចិត្តសាស្ត្របោកបោកយ៉ាងខ្លាំងសម្រាប់ជីវិតកម្មករកម្មការនេះរបស់យើងក៏ប៉ុន្តែឥឡូវនេះសួរថាតើកម្មករកម្មការនេះរបស់យើងបាត់បង់ការងារធ្វើបាត់បង់ប្រាក់ចំណូលហើយឬនៅបណ្ដាពេលនេះមិនតាន់មានទេលោកសំរងសីអះអាងថារបបឯកបកកំពុងរងភាពអាម៉ាស់ខ្លាំងនៅលើឆាកអន្តរជាតិប្រធានប្រទេសនិយមប្រជាធិបតេយ្យនៅលើពិភពលោកមិនទទួលស្គាល់របបឯកបកដែលកើតចេញពីការបោះឆ្នោតខ្លាំងៗនេះទេលោកសំរងសីបន្ថែមថាបើលោកហ៊ុនសែនមិនជប់នៅការប្រើអំណាចប្រកាសតរទៀតនោះរបបឯកបកនេះនឹងអាចជៀសផុតពីការគាបសង្កត់ពីអន្តរជាតិគុំកុំឲ្យគេដាក់ទណ្ឌកម្មតែលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីថាអត់ខ្វល់អាណានាអីដាក់ទៅមានន័យថាគាត់អត់ដឹងអីទាំងអស់គាត់និយាយបច្ចៈពីអ្នកដែលគេដឹងពីស្ថានភាពពិតប្រាកដគេសុំកុំឲ្យអន្តរជាតិដាក់ទណ្ឌកម្មគាត់ថាដាក់អីដាក់ទៅគាត់ថាដាក់អីដាក់ទៅពីព្រោះគាត់មិនព្រមកែខ្លួនបើគាត់ស្រឡាញ់ប្រជារាស្ត្រខ្មែរអាណិតកម្មករជាពិសេសកុំឲ្យគេដាក់ទណ្ឌកម្មកុំឲ្យគេបិទទីផ្សារកុំឲ្យរោងចក្រនឹងបិទគាត់ត្រូវតែកែខ្លួនលោកសាននឹងមន្ត្រីរបបរបស់លោកជំញញយតាមតាបញ្ចេញប្រតិកម្មទៅលើអ្នកវិភាគនិងអ្នករិះគន់ជាស្ដាយដូចជាករណីលោកកឹមសុខក្រោយពីលោកផុតទោសហើយត្រូវបានតុលាការដោះលែងវិញនោះលោកកឹមសុខនៅតែរក្សាជំហរមឹងម៉ាត់វិភាគនិងរិះគន់របបលោកហ៊ុនសែនឥតសំចៃមកដដាលក៏ប៉ុន្តែលោកហ៊ុនសែនបានខឹងសម្បាយ៉ាងខ្លាំងនិងបានព្រមានតាមចាប់ខ្លួនវិញភ្លាមៗមិនយូរប៉ុន្មានតុលាការក៏ចេញលិការតាមចាប់ខ្លួនលោកកឹមសុខទៅតាមបណ្ដឹងរបស់លោកហ៊ុនសែនលើសពីនេះទៀតពលរដ្ឋរងគ្រោះដីធ្លីនាំគ្នាតវ៉ាធ្វើបាតកម្មក៏ទទួលរងនឹងការចោទប្រកាន់ផ្សេងៗនិងចាប់ខ្លួនដាក់ពន្ធនាគារដែរដូចជាអ្នកស្រីទេវនីសកម្មជនដីធ្លីបង្កក់និងអ្នករងគ្រោះដីធ្លីដតៃទៀតនៅតាមបណ្ដាខេត្តមួយចំនួនជាដើមខ្ញុំទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីក្រៅពីការផ្សាយតាមទំព័រ Facebook និង YouTube និងគេហទំព័រវិទ្យុអាស៊ីសេរីផ្សាយតាមរលកធារកាសខ្លីឬក៏ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រនិង9320 kHz ស្មើនឹងកម្ពស់32ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9325 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11750 kHz ស្មើនឹងកម្ពស់26ម៉ែត្រលោកនាយកទីមេត្រីស្ថាប័នជំនាញនិងអ្នកពាក់ព័ន្ធ
បន្តព្រមានពីផលប៉ះពាល់អវិជ្ជមានធ្ងន់ធ្ងរប្រសិនបើសហភាពអឺរ៉ុបសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA ស្របពេលដែលមានដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបរាជ័យនៅក្នុងការចរចាស្វែងរកដំណោះស្រាយជាមួយនឹងសហភាពអឺរ៉ុបជំវិញបញ្ហានេះក្នុងអំឡុងដំណើរទស្សនកិច្ចរបស់លោកទៅកាន់អឺរ៉ុបនោះអ្នកវិភាគថាសេដ្ឋកិច្ចកម្ពុជានឹងជួបមហន្តរាយធ្ងន់ធ្ងរប្រសិនបើគ្មានប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនេះបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាគទី1នៃសេចក្តីរាយការណ៍ពិស្ដាររបស់លោកមានរិទ្ធចំពោះបញ្ហានេះដូចតទៅការព្រមានបន្តកើតមានឡើងជាហូរហែក្រោយសហភាពអឺរ៉ុបប្រកាសជាផ្លូវការអំពីចំណាត់ការនីតិវិធីក្នុងការដកហូតប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬ EBA ពីកម្ពុជាកាលពីដើមខែតុលាដោយសារតែរបបលោកហ៊ុនសែននៅតែរឹងទទឹងមិនព្រមដោះស្រាយវិបត្តិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាក្នុងរបាយការណ៍វិភាគមួយចេញផ្សាយកាលពីថ្ងៃទី20តុលាទីភ្នាក់ងារវិតម្លៃចំណាត់ថ្នាក់ឥណទានពិភពលោក Moody Investor Services របស់សហរដ្ឋអាមេរិកព្រមានថាការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះនឹងបណ្ដាលឲ្យកម្ពុជាប្រឈមនឹងការថមថយកំណើនសេដ្ឋកិច្ចនឹងមានចំណាត់ថ្នាក់អវិជ្ជមានផ្នែកអណទានដែលជាហេតុធ្វើឲ្យប្រទេសនេះពិបាកនឹងទទួលបានកម្ចីពីបរទេសឬទទួលបានកម្ចីពីបរទេសក្នុងអត្រាការប្រាក់កម្រិតខ្ពស់ទីភ្នាក់ងារដដែលនេះវិភាគឃើញថាប្រសិនបើប្រព័ន្ធអនុគ្រោះពន្ធនេះត្រូវបានដកចេញពីកម្ពុជាមែននោះនោះការកំណត់អត្រាពន្ធថ្មីពីសំណាក់សហភាពអឺរ៉ុបនឹងបណ្ដាលឲ្យមានការបង្កើនថ្លៃដើមលើមុខទំនិញផលិតនៅកម្ពុជាដែលត្រូវនាំចូលទៅកាន់ទីផ្សារសហភាពអឺរ៉ុបការធ្លាក់ចុះសមត្ថភាពប្រកួតប្រជែងខាងតម្លៃសមត្ថភាពទាក់ទាញរបស់កម្ពុជាធ្វើជាមូលដ្ឋានផលិតកម្មនិងការធ្លាក់ចុះលំហូរវិនិយោគផ្ទាល់ពីបរទេសដែលអាចធ្វើឲ្យប៉ះពាល់ដល់ការរក្សាស្ថិរភាពសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅកម្ពុជាទន្ទឹមគ្នានេះដែរទីភ្នាក់ងារ Moody ដដែលក៏លើកឡើងដែរថាប្រសិនបើសហភាពអឺរ៉ុបសម្រេចចិត្តដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះមែននោះប្រទេសលោកសេរីដទៃទៀតរួមមានប្រទេសអូស្ត្រាលីនិងកាណាដាជាដើមអាចនឹងពិចារណាធ្វើតាមសហភាពអឺរ៉ុបក្នុងការពិនិត្យសាររើមើលឡើងវិញលើកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលខ្លួនមានជាមួយកម្ពុជាដែលការនេះនឹងរឹតតែបង្កើនផលប៉ះពាល់ទៅលើការនាំចេញរបស់កម្ពុជាកម្ពុជាជាប់ចំណាត់ថ្នាក់ខាងសមត្ថភាពប្រកួតប្រជែងផ្នែកសេដ្ឋកិច្ចលេខ110ស្ទើរតែនៅបាត់តារាងក្នុងចំណោម140ប្រទេសនៅលើសកលលោកគឺទៀតជាងប្រទេសមួយចំនួននៅក្នុងតំបន់រួមមានហ្វីលីពីនប្រ៊ុយណេវៀតណាមស្រីលង្កាបង់ក្លាដេសនិងប្រទេសនេប៉ាល់ដែលសុទ្ធតែមានសក្តានុពលខាងផលិតកម្មវាជនភ័ណ្ឌនេះបើយោងតាមរបាយការណ៍ភាពប្រកួតប្រជែងសកលឆ្នាំ2018របស់អង្គការវេទិកាសេដ្ឋកិច្ចពិភពលោក World Economic Forum ទើបនឹងចេញផ្សាយកាលពីថ្ងៃទី16តុលាបន្ថែមពីលើការព្រមាននិងការរកឃើញនេះក្នុងបទសម្ភាសន៍មួយជាមួយទស្សនាវដ្តី Southeast Asia Globe លោក Marco Kalina សមាជិកគណៈកម្មការនយោបាយនៃក្រមធុរកិច្ចអាល្លឺម៉ង់ប្រចាំកម្ពុជាថ្លែងថាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះនឹងបណ្ដាលឲ្យមានផលប៉ះពាល់អវិជ្ជមានទៅលើឧស្សាហកម្មនេះស្ទើរតែទាំងស្រុងលោកថាមិនត្រឹមតែអ្នកផលិតទេដែលនឹងត្រូវរងការប៉ះពាល់ភាគីទី3ដូចជាក្រុមហ៊ុនសេវាកម្មដឹកជញ្ជូនក្នុងស្រុកនិងអន្តរជាតិអាជីវកម្មផ្គត់ផ្គង់ម្ហូបអាហារនិងប្រតិបត្តិការកំពង់ផែខេត្តព្រះសីហនុជាដើមក៏នឹងទទួលរងនឹងការប៉ះពាល់ពីវិស័យវាយនភ័ណ្ឌដែលនឹងត្រូវកាត់បន្ថយនេះដែរលោកបន្តថា
ការពិនិត្យសាររើមើលឡើងវិញរបស់សហភាពអឺរ៉ុបលើការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះអាចនឹងរារាំងក្រុមអ្នកបញ្ជាទិញពីការសម្រេចចិត្តបញ្ជាទិញផលិតផលនៅកម្ពុជាព្រោះក្រុមអ្នកបញ្ជាទិញទាំងនេះត្រូវការធ្វើផែនការយ៉ាងហោចណាស់ឲ្យបាន6ខែនៅមុនរដូវកាលសង្វាក់ផលិតកម្មថ្មីចូលមកដល់ដោយឡែកសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬជីម៉ាក់បានហៅគម្រោងការដកហូតប្រព័ន្ធអនុគ្រោះពន្ធក្រុមមុខទំនិញលើកលែងតែអាវុធឬ EBA របស់សហភាពអឺរ៉ុបជាបណ្ដោះអាសន្ននេះថាគឺជាហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយសម្រាប់វិស័យឯកជនរួមទាំងវិនិយោគិនកម្មករនិយោជិតនិងអ្នកបញ្ជាទិញសមាគមនេះទទួលស្គាល់ថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ជាបណ្ដោះអាសន្នឬការសម្រេចដាក់ទណ្ឌកម្មរយៈពេលខ្លីណាមួយជាឯកតោភាគីរបស់សហភាពអឺរ៉ុបមកលើកម្ពុជានឹងបណ្ដាលឲ្យមានផលប៉ះពាល់អវិជ្ជមានរយៈពេលយូរអង្វែងដល់ជីវភាពរបស់កម្មករនិយោជិតនិងក្រុមគ្រួសាររបស់ពួកគាត់នឹងថារាល់ការវិវត្តទាំងអស់ដែលកម្ពុជាសម្រេចបានក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះតាមរយៈកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមភាគីទាំងអស់រួមទាំងដៃគូអភិវឌ្ឍន៍និងសហភាពអឺរ៉ុបផងអាចនឹងត្រូវបំផ្លាញចោលយ៉ាងឆាប់រហ័សប្រសិនបើសហភាពអឺរ៉ុបសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះមែននោះអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះយល់ឃើញថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនេះមិនមែនជាការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបមកលើកម្ពុជានោះទេក៏ប៉ុន្តែលោកថាបញ្ហាសំខាន់គឺសហភាពអឺរ៉ុបមិនចង់ឲ្យការធ្វើជំនួញពាណិជ្ជកម្មរបស់ខ្លួនជាមួយកម្ពុជាមានការប្លាក់ប្លោកឬពាក់ព័ន្ធទៅនឹងបញ្ហានៃការរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការរំលាយប្រជាធិបតេយ្យនៅកម្ពុជាលោកបណ្ឌិតមាសនេះថាការធ្វើឲ្យមានការរអាក់រអួលណាមួយទៅលើប្រព័ន្ធអនុគ្រោះពន្ធ EBA នេះនឹងមានផលប៉ះពាល់យ៉ាងធំធេងដល់សេដ្ឋកិច្ចទាំងថ្នាក់ជាតិនិងទាំងថ្នាក់មូលដ្ឋានបើសិនជាយើងគ្រាន់តែនិយាយត្រឹមតែការប៉ះពាល់ទៅដល់កម្មករម្នាក់ម្នាក់បាត់បង់ប្រាក់ខែនោះអានឹងវាឃើញតែទួយទេក៏ប៉ុន្តែសំខាន់យើងត្រូវទទួលស្គាល់ថានៅក្នុងកម្មករម្នាក់ត្រូវចិញ្ចឹមមនុស្ស2ឬ3នាក់ទៀតទោះបីជាប្រាក់ខែនឹងមានតែ168ដុល្លារឬក៏200ដុល្លារនៅក្នុងមួយខែមែនក៏ប៉ុន្តែគាត់ត្រូវទទួលក្នុងការចិញ្ចឹមដល់គ្រួសារបងប្អូននៅខាងក្រោយដល់តែ2ឬ3នាក់យ៉ាងតិចនេះបាទហើយបើយើងមើលទៅលើគ្រួសារនៅតាមជនបទទៀតការខ្ចីលុយយើងដឹងហើយថាចំនួនលុយដែលប្រាក់ដែលខ្ចីពីធនាគារពីស្ថាប័នមីក្រូហិរញ្ញវត្ថុអីហ្នឹងវាមានរហូតទៅដល់3000ទៅ4000លានដុល្លារនោះហ្នឹងជាឋានៈនៃជាពាក់ប្រាក់មានភូមិខ្លះរហូតដល់80ទៅ90%ហ្នឹងគឺពាក់ព័ន្ធនឹងការខ្ចីប្រាក់ហ្នឹងហើយហើយការខ្ចីប្រាក់នេះគឺសង្ឃឹមអីគឺសង្ឃឹមទៅលើបានប្រាក់សំណងដែលបានពីប្រាក់ខែមកហ្នឹងយកទៅសងបដោះគេហើយយកលុយអាចទៅសង់ផ្ទះឬក៏ទិញម៉ូតូថ្មីជិះដែលយើងឃើញជាក់ស្ដែងសម្រាប់ជីវិតកម្មករបាទបើតាមសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឬជីម៉ាក់វិស័យវាយនភ័ណ្ឌនិងស្បែកជើងនៅកម្ពុជាផ្ដល់ការងារដោយផ្ទាល់ដល់កម្មករនិយោជិតសរុបប្រមាណ700,000នាក់ក្នុងនោះ 85% ជាស្ត្រីមកពីតាមបណ្ដាខេត្តនានានៅជនបទក្នុងមួយខែមួយខែទឹកប្រាក់សរុបប្រមាណជាង150លានដុល្លារអាមេរិកត្រូវចំណាយទៅលើកម្មករនិយោជិតទាំងនេះបន្ថែមពីលើនេះប្រជាពលរដ្ឋប្រមាណ2លាននាក់ផ្សេងទៀតក៏កំពុងពឹងផ្អែកលើវិស័យនេះដោយប្រយោលផងដែរផ្អែកតាមទិន្នន័យរបស់ក្រុមហ៊ុនស្រាវជ្រាវទិន្នន័យ CEIC របស់សហរដ្ឋអាមេរិកឲ្យដឹងថាបំណុលរបស់ពលរដ្ឋកម្ពុជានៅទូទាំងប្រទេសកើនឡើងរហូតដល់ទៅ3000លានដុល្លារអាមេរិក
កត្រឹមខែមេសាឆ្នាំ2018ដែលនេះគឺជាចំនួនដ៏ខ្ពស់បំផុតមួយនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពកាងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកមឿនដុល្លារយល់ឃើញថាក្រៅពីកម្មកនយោជិតនិងអ្នកនៅក្នុងបន្ទុកកម្មកនយោជិតការដកប្រព័ន្ធអនុគ្រោះពន្ធនេះក៏អាចបង្កផលប៉ះពាល់ខ្លាំងដល់ធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផងដែរនៅពេលដែលកម្មករនិយោជិតមិនអាចរកប្រាក់ដោះបំណុលធនាគារឬមីក្រូហិរញ្ញវត្ថុទាំងនោះបានដោយសារតែបាត់បង់ការងារធ្វើនៅពេលដែលសហភាពអឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះបើសិនជាប្រព័ន្ធអនុគ្រោះពន្ធនេះត្រូវបានសហគមន៍អឺរ៉ុប Human ឬក៏លោកចៅមែនអញ្ចឹងគឺវាមានផលប៉ះពាល់ខ្លាំងប៉ះពាល់គឺទី1កម្មករផ្ទាល់ទី2អ្នកនៅក្នុងបន្ទុករបស់កម្មករហើយទី3គឺធនាគារឬក៏គឺស្ថានីយ៍ក្រុមហិរញ្ញវត្ថុទាំងឯងហើយខ្ញុំជឿថាបើសិនជាដំណាក់កាលដល់នឹងមែនពិបាកនឹងធ្វើឲ្យគឺស្ថានីយ៍ក្រុមហិរញ្ញវត្ថុនឹងទៅរឹបអូសយកប្រសម្បត្តិដីធ្លីទៅស្បែកមកគាត់ណាអាចរឹបអូសបានមួយទីប៉ុន្តែបើសិនជាច្រើនពេកគឺថាអាចនឹងមានជាចលាចលមួយក្នុងសង្គមចង់មិនចង់ក៏ត្រូវតែចេញអន្តរាគមន៍កុំឲ្យមានការរឹបអូសយកដីយកធ្លីយកទៅស្បែកអីចឹងដែរក្រៅពីការលើកឡើងនេះអ្នកវិភាគនយោបាយម្នាក់ទៀតគឺលោកកឹមសុខយល់ថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះមិនត្រឹមតែធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចរបស់ប្រទេសជាតិតែប៉ុណ្ណោះទេតែលោកហ៊ុនសែនខ្លួនឯងក៏នឹងត្រូវប្រឈមមុខយ៉ាងធ្ងន់ធ្ងរចំពោះការរក្សាស្ថិរភាពនៃអំណាចរបស់លោកផងដែរដោយសារតែប្រទេសចិនដែលជាអ្នកជួយរក្សាអំណាចរបស់លោកជាអ្នកខាត់បងប្រយោជន៍ច្រើនជាងគេពីរឿងនេះបើតាមលោកកឹមសុខប្រទេសចិនបានកេងចំណេញផលប្រយោជន៍សេដ្ឋកិច្ចយ៉ាងច្រើនលើសលប់ពីប្រព័ន្ធ EBA របស់សហភាពអឺរ៉ុបនេះតាមរយៈការនាំចូលវត្ថុធាតុដើមមកកម្ពុជានិងប្រើទំនិញដែលផលិតនៅចិនតែយកមកដាក់ផ្លាកនៅកម្ពុជាដែលប្រើប្រាស់ប្រទេសកម្ពុជាធ្វើជាឈ្នន់ដើម្បីនាំចេញទៅអឺរ៉ុបដើម្បីទទួលបានការអនុគ្រោះពន្ធពិសេសនេះប្រកែកភាគច្រើនគឺជាចិនប្រមាណ 50% ជាចិនចិនបានចំណេញពី EBA ចំណេញលើសលប់ចំណេញជាមួយនឹងអ្នកដឹកនាំកម្ពុជាហើយមកក្នុងស្ថានភាពនេះនៅសល់ EBA មួយដែលជាកម្លាំងធំក្នុងការទាញប្រយោជន៍របស់គេត្រូវអឺរ៉ុបដកចេញទៀតដូច្នេះផលប្រយោជន៍របស់ចិត្តនៅស្រុកខ្មែរនេះកាន់តែខ្លាំងនៅពេលដែលពួកគេបាត់ផលប្រយោជន៍អស់ហ្នឹងគឺពួកគេបាត់នៅចំណូលហិរញ្ញវត្ថុមួយធំដើម្បីទប់អំណាចរបស់គេកាលណាគេបាត់ចំណូលហិរញ្ញវត្ថុពីចិនតែចិនអាចជួយហុចលុយតាមកប៉ាល់ឲ្យលោកហ៊ុនសែនស្អីទៀតបានទេអាចផ្ដល់ជំនួយរបៀបដែលដោយលោកហ៊ុនសែនចង់បានទៀតទេដូច្នេះអ្នកដែលជួយទប់អំណាចលោកហ៊ុនសែនគឺចិននឹងនៅពេលដែលគេបាត់ប្រយោជន៍ធំចិននឹងដកដៃហើយចិននឹងចាប់ផ្ដើមដកបន្តិចម្ដងបន្តិចតងហើយក្រៅពីប្រទេសចិនដែលរងការរិះគន់ថាបាននាំយកទំនិញផលិតក្នុងប្រទេសរបស់ខ្លួនចូលមកកម្ពុជារួចដាក់ផ្លាកថាជាផលិតផលកម្ពុជាជាពិសេសរួមមានកង់នឹងអាស៊ីតស៊ីត្រិចជាដើមដើម្បីកេងចំណេញលើការមិនបងពន្ធនាំចូលទៅកាន់ទីផ្សារសហភាពអឺរ៉ុបនេះកន្លងទៅប្រទេសវៀតណាមក៏ធ្លាប់រងការរិះគន់ថាកេងចំណេញលើប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាតាមរយៈការនាំអង្ករវៀតណាមចូលមកកម្ពុជាដាក់ផ្លាកថាជាផលិតផលកម្ពុជាមុននឹងនាំចេញទៅកាន់ទីផ្សារសហភាពអឺរ៉ុបឆ្លើយតបនឹងបញ្ហានេះសហភាពអឺរ៉ុបធ្លាប់បានដាក់ចេញជាបន្តបន្ទាប់នៅចំណាត់ការស៊ើបអង្កេតនឹងវិធានការប្រឆាំងនឹងការលក់បង្ខូចថ្លៃតាមរយៈការយកពន្ធលើមុខទំនិញដែលខ្លួនរកឃើញថាមានបញ្ហានេះជាដើមខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាទើបបានស្ដាប់ភាគទី1នៃសេចក្តីរីការពុស្ដារបស់លោកមានរិទ្ធ
ជុំវិញផលប៉ះពាល់ជាអវិជ្ជមានប្រសិនបើសហភាពអឺរ៉ុបសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធ EBA របស់ខ្លួនចេញពីកម្ពុជាសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ភាគទី2ដែលជាភាគបញ្ចប់នៃសេចក្តីរាយការណ៍ពិសានេះនៅក្នុងការផ្សាយរបស់អាស៊ីសេរីលើក្រោយដែលនឹងបន្តពិនិត្យមើលលើការបរាជ័យរបស់លោកហ៊ុនសែននៅក្នុងការចរចាដោះស្រាយបញ្ហានេះជាមួយនឹងសហភាពអឺរ៉ុបនិងការព្រមានពីអ្នកវិភាគថាសេដ្ឋកិច្ចកម្ពុជានឹងជួបគ្រោះមហន្តរាយធ្ងន់ធ្ងរប្រសិនបើនៅតែគ្មានដំណោះស្រាយបែបនេះបាទជាបន្តទៅទៀតនេះខ្ញុំបានមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់មេដឹកនាំរបបក្រុងភ្នំពេញប្រកាសគ្រោងប្រពន្ធឆ្លងឆ្នាំ3ថ្ងៃ3យប់នៅឯវិមានឈ្នះឈ្នះដើម្បីអបអរខួបលើកទី20នៃការបញ្ចប់ទាំងស្រុងនៅសង្គ្រាមស៊ីវិលនៅកម្ពុជាដែលលោកអះអាងដោយខ្លួនឯងថាការបញ្ចប់សង្គ្រាមនេះគឺដោយសារតែនយោបាយឈ្នះឈ្នះរបស់លោកក៏ប៉ុន្តែអ្នកវិភាគថាការទាញយកគុណសម្បត្តិតែម្នាក់ឯងរបស់លោកហ៊ុនសែនយ៉ាងដូច្នេះគឺផ្ទុយពីការពិតមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិរិះគន់គោលនយោបាយបន្ធូរបន្ថយទោសនិងលើកលែងទោសរបស់ក្រសួងវប្បធម៌ដែលសង្ស័យថាធ្វើឡើងដោយគ្មានតម្លាភាពក្រសួងយុតិធម៌គ្រងពិនិត្យលក្ខណៈសម្បត្តិរបស់ទណ្ឌិតចំនួនជាង500នាក់ដើម្បីរៀបចំការបន្ធូរបន្ថយនិងលើកលែងទោសនៅក្នុងព្រឹត្តិការណ៍បន់អំទូកខាងមុខ